ហ៊ឺលបងនេះលបងចង់ថ្មីហ្នឹងអាក្លឹមនេះឯងដឹងពីអត្តកម្មរបស់យើងហើយឯងគិតទេថាយើងនេះនឹងឲ្យឯងរួចខ្លួននោះនេះអាក្លឹមហ៊ឺហ៊ឺអាក្លឹមនេះយ៉ាងម៉េចហើយអាក្លឹបនេះហើយគឺជាលទ្ធផលដែលឯងមិនធ្វើការយើងបើឯងព្រមធ្វើការយើងតាមស្រួលប្រហែលជាឯងនេះបានលុយចាយស្រួលស្រួលហើយក៏មិនបាច់មកត្រូវជឿខ្លួនបែបនេះដែរពួកឯងនេះពិតជាអាក្រក់ខ្លាំងណាស់អាក្រក់ជាងសាធិទៅទៀតពួកអាក្រពើពួកឯងនេះមិនចេះដឹងគុណអ្នកណានោះទេអឺមនុស្សដូចជាយើងនេះវាមិនចេះដឹងកូនស្រែអ្នកណាទេវើយអាសង្ហាបើហើយវាតែម្ដងទៅយូយឈប់ណាអាបុតលោកប្រមត់មានលោកប្រមហើយអាលឹមអាឆើតអាសង្ហាយើងមិននឹកស្មានថាពួកឯងហ៊ានធ្វើបែបនេះសោះចុះអ្នកណាជាអ្នកបង្ខំពួកយើងឲ្យធ្វើបែបនេះគឺមកពីឯងហ្នឹងបើចង់បន្ទោសពួកយើងគួរតែបន្ទោសខ្លួនឯងសិនតើអាបុតអាឆើតអាសង្ហានេះពួកឯងគ្មានអារម្មណ៍ចខទេឯងកំហុសទីមួយយើងលើកលែងអស់ពួកឯងមិនកែខ្លួនតែបែរជាពួកឯងមកបន្ថែមកំហុសទៀតលោកប្រុសពួកវានេះបានជួខ្ញុំឲ្យទៅបាញ់ថ្នាំសម្លាប់កាសជោគរួតតែខ្ញុំមិនធ្វើពួកវាក៏ចង់សម្លាប់ខ្ញុំមិនបិទមាត់ណាលោកប្រុសអុយអាក្លឹមបិទមាត់អាបុតឯងគប់ជឿវាអីអាម្នាក់នេះវានិយាយតែផ្ដាស់នោះទេបានហើយអាឆាតអាសង្ហាមិនបាច់ចោតប្រកាន់គេទៀតនោះទេយើងដឹងហើយថាចរិតគួរឲ្យបែបណាមែនទេពួកយើងមានសាក់សៃសំដីមកលឹមនិយាយវិជ្ជការប៉ັດហ៊ុយមានសាក់សៃបើអញ្ចឹងបានន័យថាពួកឯងដឹងឬអត់ហើយមែនទេត្រូវហើយអាឆាតគេធ្វើយ៉ាងម៉េចទៅវិញគេធ្វើយ៉ាងម៉េចគឺរត់សិនទៅវិញហ៊ុយអាឆាតអាសង្ហាឈប់អូឈប់ហ៊ុយចាប់ពួកវាទៅហ៊ុយហ៊ុយហ៊ុយលេងយើងលេងលេងយើងលេងលេងមកអ្នកនាងទៅជួយលឹមទៅណាចាលេងមកលឹមនេះបងយ៉ាងម៉េចហើយណាខ្ញុំមិនអីទេអ្នកនាងមកក្រោកឡើងមកព្រោះតែបែបហ្នឹងមែនទេទៅបានជាអ្នកនាងនេះហាមមកក្លឹមមិនឲ្យបានថ្នាំផ្កាកាពីម្សិលមិញត្រូវហើយខ្ញុំអរគុណអ្នកនាងដែលអ្នកនាងនេះតែងតែជួយខ្ញុំនេះបើមិនបានអ្នកនាងទេប្រហែលជាផ្កាឈូករត់នៅក្នុងចំការនេះត្រូវខ្ទេចទៅសាសនាដែររបស់ខ្ញុំជាមិនខានមើលតើលោកមួយរយៈនេះដូចជាកែខ្លួនបានច្រើនណាស់ខ្ញុំកែខ្លួនទៅបានក៏ព្រោះតែអ្នកនាងនិងអ្នកគ្រប់គ្នានឹងហើយតែជួយបង្ហាញផ្លូវដល់ខ្ញុំយ៉ាងណាយ៉ាងណាខ្ញុំអរគុណហើយណាតោះលោកខ្ញុំរួចហើយចាប់តាំងពីថ្ងៃដែលមងបានជួបតោះយើងទៅបានទៅមិនដកជាប់នេត្រាមានជាហេតុបញ្ជាក់ថាទៅបានហើយមកត្រូវការរូបស្មួនពេលវេលាដែលមងបាននៅជិតអូនខាងបីដូចជាលឿនជាងពេលធម្មតាហ៊ូយមើលទៅសុំគ្នាដល់ហើយនេះបានគេហៅថាគូព្រេងពីអតីតជាតិណែក្រាបពីលោកបានទៅវត្តហើយលោកមានអារម្មណ៍យ៉ាងណាដែរខ្ញុំមានអារម្មណ៍ថាជ្រាបខ្លាំងហើយសប្បាយចិត្តទៀតផងដែលបានធ្វើបុណ្យ
ហើយអ្នកនាងមានចង់ដឹងអត់ថាមុននេះហេតុអីបានជាខ្ញុំអុចធុកយូរម្ល៉េះគឺខ្ញុំបានផ្សងជូនអ្នកនាងគ្រប់គ្រប់ជាតិនឹងណាចុះអ្នកនាងវិញនោះមានផ្សងឲ្យជួបខ្ញុំវិញអត់មិនដឹងទេនេះចេះអីនឹងគេដែរលោកប៉ាឲ្យខ្ញុំសុំទោសខ្ញុំដឹងខុសហើយលោកប៉ាបើខ្ញុំជាលោកប៉ាតាំងពីដំបូងម្ល៉េះពេលនេះខ្ញុំមិនត្រូវមកខុសចិត្តបែបនេះនោះទេសុំលោកប៉ាអភ័យទោសឲ្យខ្ញុំផងលោកប៉ាមិនអីទេកូនប៉ានេះតែងតែអភ័យទោសឲ្យកូនជានិច្ចក្រោកឡើងសិនមកកូនបាទប៉ាមួយរយៈនេះប៉ាឃើញថាកូនណាពិតជាកាយខ្លួនបានច្រើនហើយអញ្ចឹងគួរទៅដល់ពេលដែលកូននេះត្រូវដឹងរឿងគ្រប់យ៉ាងហើយណាដឹងរឿងរឿងអីទៅប៉ាគឺរឿងប្រពន្ធរបស់កូនហ្នឹងណាប្រពន្ធប្រពន្ធខ្ញុំយ៉ាងម៉េចទៅប៉ាឬមួយក៏គេចង់បានទ្រព្យសម្បត្តិដូចជាខ្ញុំគិតគេរៀបការដើម្បីចង់បានទ្រព្យសម្បត្តិមែនទេប៉ាមិនមែននោះទេប៉ុន្តែគេគឺជាប្រពន្ធស៊ីឈ្នួលដែលប៉ានេះជួលឲ្យមករៀបការជាមួយនឹងឯងដើម្បីកែប្រែឯងហ្នឹងណាហើយពេលនេះប៉ាក៏ឃើញថាឯងនេះកែប្រែបានច្រើនហើយហើយណាមួយឯងក៏មិនបានស្រឡាញ់គួយមកដែរប៉ាគិតថាឯងគួរតែលែងយ៉ាងគ្នាទៅណាលែងលះប៉ាជួយបងខ្ញុំសុំមិនតន់លែងលះតើបានទេមិនព្រមលែងលះជួយមិនបានជាឯងមិនព្រមលែងលះជាមួយនឹងគេអញ្ចឹងបើកាលពីដំបូងមកឯងស្អប់គេសឹងអីហ្នឹងជួយមិនបានជាឯងមិនព្រមលែងលះអញ្ចឹងជួយបងខ្ញុំប្រាប់ប៉ាថាខ្ញុំស្រឡាញ់គេវិញនោះតើប៉ានៅចង់ឲ្យខ្ញុំហ៎លែងលះជាមួយគេទៀតទេថាម៉េចស្រឡាញ់បើកូនស្រឡាញ់មែនណាប៉ាមិនហាមខត់នោះទេនេះប៉ានិយាយពិតមែនទេពិតមែនហើយកូនឯងឆាប់ទៅសារភាពទៅបាទប៉ាម៉ៅថ្ងៃនេះស្លៀកពាក់ស្អាតបាត់ណាស់ណោះស្លៀកពាក់បែបនេះទៅផ្សំជាមនុស្សស្រីណាម៉ៅខ្ញុំស្លាញ់អ្នកនាងថាម៉េចស្លាញ់ខ្ញុំពិតមែនណាខ្ញុំស្លាញ់អ្នកនាងពួកយើងធ្វើជាប្តីប្រពន្ធមែនតើបានទេចុះគ្រូសានលោកវិញនោះគាត់មិនថាអីទេគាត់មិនថាអីនោះទេគាត់ថាតែដឹកឲ្យខ្ញុំណាមកសារភាពទៀតផងម៉ៅខ្ញុំស្លាញ់អ្នកនាងចុះអ្នកនាងវិញនោះបងនឹងថាខ្ញុំក៏ស្រឡាញ់លោកនេះគ្នាសម្រាប់អូនក៏ស្អាតបានយូរទេតែវ័យដែលមិនព្រួប្រែគឺចិនដែលស្នេហ៍រូបអូនអាយថាអូនជាមនុស្សដែលធម្មតាតែអូនអស់ជាគំចិនថ្លៃអូនគំផងផែនដី